មានប្រពន្ធចូលចិត្តសួននោមសំនួរដដែលដដែលសួរថាបើនាងលែងស្អាតហើយចាំស្នេហ៍ទៀតទេបើឆ្លើយនៅស្រឡាញ់ក៏មិនជឿដែរបើឆ្លើយថាអត់នឹងមិនរកបាយទឹកមានប្រពន្ធមានអ្វីមិនល្អមិនគួរឲ្យនាងខូចចិត្តគេថាគូជីវិតធ្វើបនរាប់ជាតិទើបជួបហើយអ្វីដែលសំខាន់គឺស្រីម្នាក់គត់ស្រឡាញ់បងខ្លាំងបំផុតជីវិតខ្លួនឯងសឹងមិនខ្វល់ទួងថ្ងៃក្រោយអូនប្រែជាវ័យក៏ប្តីនៅស្រុកខ្លាញ់ស្ងួនក្តីសុខរបស់បងឃើញអូនមានសុភៈមង្គលសេរីភាពលែងសំខាន់មានប្រពន្ធដូចនិមលព្រមគ្រប់ពេលបងយល់តែភាពកងក្តៅពីមាសមេជាងគេក្នុងជីវិតបងមិនមែនល្អតែបងបងឬស្មងមួយខាងណាស់ពេលចង់រស់ក្បែរគ្នាដល់ចាស់ឲ្យដូចម៉ាក់ប៉ាយើងដែរសុខទុក្ខរួមគ្នារហូតចង់មានអ្វីវៃគ្រប់យ៉ាងដើរគ្រប់កន្លែងចង់ទៅទៅធ្វើបុណ្យរួមគ្នាពេលចាស់មានចៅបងនឹងតែគេងកើយភ្លើទួងត្រូវគេហៅថាតាយាយទួងថ្ងៃក្រោយអូនប្រែជាវ័យក៏ប្តីនៅស្រុកខ្លាញ់ស្ងួនក្តីសុខរបស់កងក្តៅពីមាសមេអូនគឺជាមនុស្សម្នាក់សំខាន់ជាងគេក្នុងជីវិតបងមិនមែនល្អតែបងបងឬស្មងមួយខាងណាស់ពេលចង់រស់ក្បែរគ្នាដល់ចាស់ឲ្យដូចម៉ាក់ប៉ាយើងដែរសុខទុក្ខរួមគ្នារហូតប្តីនៅស្រឡាញ់ស្ងួនក្តីសុខរបស់បងឃើញអូនមានសុភមង្គលស
េរីភាពលែងសំខាន់មានប្រពន្ធដូចនិមលព្រមគ្រប់ពេលបងយល់តែភាពកង់ក្តៅពីមាសមេអូនគឺជាមនុស្សម្នាក់សំខាន់ជាងគេក្នុងជីវិតបងមិនមែនល្អតែបងបងឬស្មងមួយខាងណាចង់រួចក្បែរគ្នាដល់ចាស់ឲ្យដូចមកប៉ាយើងដែរសុខទុក្ខ